ជាទីស្នេហានិងនឹករលឹកសូមអ្នកបន្តស្ដាប់កិច្ចសន្ទនារវាងខ្ញុំនិងលោកឡុងកំលៀងស្ដីអំពីអានន្ដាខ្ញុំសូមជម្រាបថាលោកឡុងកំលៀងជាបញ្ញវន្តព្រះពុទ្ធសាសនាជាន់ខ្ពស់ជាអតីតវិជាធិការពុទ្ធិកមហាវិទ្យាល័យព្រះសីហនុរាជលោកធ្លាប់ជាអ្នកបួស30ឆ្នាំហើយជាគ្រូអភិធម្មថែមទៀតសូមស្ដាប់សំឡេងកិច្ចសន្ទនាជាក់ស្ដែងដូចតទៅណែមិនមានពេលច្រើនទេបើជាថាប្រសាសន៍លោកគ្រូលើកឡើងហ្នឹងក្នុងមេរៀនព្រះអង្គមានទាំងអស់តែមានទាំងអស់ពីសរិនដឺពីសេសេសេមានទាំងអស់ខ្ញុំការដាក់អាវុធចុះដោយតែសម្ដេចព្រះអង្គកូសនន្ដានោះវាយាវនោះលោកថាដាក់ទម្លាក់ចុះដាក់អាវុធចុះកាន់បធរហ្នឹងណាស្ថិតក្នុងនៃសរិនដាហ្នឹងឯងសរិនដាចឹងច្រើនណាស់ព្រោះខ្ញុំមិនមានពេលបង្ហាញនឹងធ្វើបន្តទៅទៀតមិនជួបលើកណាចាំបាច់មកបង្ហាញជូនទៅលាយប៉ុណ្ណឹងទេគ្រាន់តែមួយពីមុនបងប្អូនពិបាកខ្លះបងប្អូនពិបាកថាត្រឹមតែទ្រឹស្ដីឥឡូវនេះវាមានអភិសោតនៅក្នុងនឹងមានថាខ្ញុំនិងលោកគ្រូខ្ញុំមានទាំងពីរអភិសោតក៏មានទ្រឹស្ដីក៏មាននៅសម្រាប់បងប្អូនអ្នកអភិសោតស្រឡាញ់បំណងនិងប្រាថ្នាសេចក្ដីសុខខ្លួនឯងហ្នឹងយកទៅអភិសោតបានដោយមានន័យថាផ្ោះតាងស័ក្តិសិទ្ធិឯគ្រប់គ្រាន់ទាំងអស់មិនមែនមានន័យថាអង្គច្បាប់អង្គហេតុឯនៅនឹងទាំងអស់នឹងបងប្អូនស្រួលនឹងសិក្សាស្រួលនឹងពិសោធន៍បានណាបាទហើយបើឆ្ងល់អីបងប្អូនស្រួលលោកគ្រូក្តីមកជាមួយខ្ញុំក្តីលោកគ្រូក្តីមាន Facebook វាស្រួលនឹងទំនាក់ទំនងបាទហើយដោយលោកគ្រូឯងគាត់បានបញ្ជូនអាយុក៏គាត់ច្រើនហើយគាត់ធ្វើបូជាជីវិតគាត់តែរឿងហ្នឹងឯងគាត់តែមានពេលទំនេរបងប្អូនមកមិនជួបក៏គាត់ខលទៅបងប្អូនមិនដែរខ្ញុំដូចគ្នាក៏ឃើញតែខលមកតែខ្ញុំខលត្រឡប់ទៅវិញដែរអាចបងប្អូនឆ្ងល់បងប្អូនចង់ពិសោធន៍ក្នុងរឿងនេះទៅពេលខ្លះឯកសារហ្នឹងវាមិននិយាយអ្វីដែលចំណេះដឹងមានបានសពទេបងប្អូនឆ្ងល់បន្ថែមបងប្អូនខលមកព្រោះវាទៅលាយពេកទៅមិនដឹងរត់និយាយកន្លែងណាប៉ុន្តែបងប្អូនឆ្ងល់ខ្ញុំនឹងបង្ហាញទៅគ្រូនឹងបង្ហាញបន្ថែមបាទហ្នឹងមកនេះបាទសង្គ្រោះបងប្អូនបង្ហាញបងប្អូនសេរិនដឺណាសិតទៅពួកសេរិនដឺអត់មានអត់មានទៅរឿងផ្សេងៗទេបាទសេរិនដឺទាំងអស់ទៅអ្នកអាវុធទាំងអស់មានគ្មានស្អីទេខ្ញុំគ្មានអីខ្លាំងខ្ញុំគ្មានអីពិសេសខ្ញុំគ្មានអីអស្ចារ្យទេបងប្អូនគ្រាន់តែមានតែសេរិនដឺទាំងអស់បាទខ្ញុំតែបាត់តែពិសេសពត់ខ្ញុំសប្បាយពត់ខ្ញុំសេរិនដឺមួយលោកគ្រូខ្ញុំនឹងឯងបាទខ្ញុំបានផលនៅនឹងខ្ញុំនិយាយភាសាបងប្អូនណាមិនមកដល់ខ្ញុំប្រព័ន្ធនៅដល់ហ្នឹងយកពីខ្ញុំទៅនិយាយប្របាក់ឆ្នាក់ឆ្នោគ្នាខ្ញុំប្រាប់ឲ្យតែមានមកក្នុងការទំនាក់ទំនងប៉ុណ្ណឹងទេបងប្អូននឹងគាត់ត្រូវបាទខ្ញុំសប្បាយចិត្តបំផុតមេត្តាជាមួយលោកគ្រូមេត្តាមួយមនុស្សទូទៅពិភពលោកគឺក្នុងនៃថាឯងបាទរួចគេមានប្រសាសន៍ចាំដាក់ប្រធានបទអីឬក៏ស្អីថ្មីបាទឥឡូវយើងចូលមកដល់ចំណុចអានន្ដាតែនៅក្នុង freedom និយាយអំពីសេរីភាពបាទបើយើងនិយាយអំពីសេរីភាពនៅក្នុងយើងនិយាយធម្មតាមនុស្សធម្មតាសេរីភាពនិយាយថាឯករាជ្យឬក៏បានសេរីភាពធ្វើអីក៏បានឬក៏អីអញ្ចឹងអានឹងគឺថាជាសេរីភាពនៅខាងក្រៅទេប៉ុន្តែនិយាយសេរីភាពនេះគឺជាសេរីភាពនៃអ្នកត្រាស់ដឹង
ពេញទេទេគឺពេញហ្នឹងខ្ញុំសាររបស់លោកគ្រូហ្នឹងគឺហ្នឹងឯងពេញទេទេគឺពេញហ្នឹងត្រឹមត្រូវសេរីភាពហ្នឹងគឺទេហ្នឹងឯងមានស្អីបាទមានស្អីមករំខានស្មានអីមកប៉ះមានស្អីស្អីទាំងអស់អត់មានមិនមែនដោយសេរីភាពខាងក្រៅដល់បងប្អូនយល់ហ្នឹងឯងអញ្ចឹងសូមស្ទៀងស្ដាប់សេរីភាពរបស់លោកគ្រូបង្ហាញបាទបាទសេរីភាពបងអូននិយាយមិញហ្នឹងទេហ្នឹងគឺត្រឹមត្រូវហើយកាលណាពួកយើងនៅនឹងសត្វក្រោមនេះសត្វ3នេះគឺយើងអត់មានសេរីភាពសោះទេយើងស្ថិតនៅក្រោមអំណាចរបស់ memory ទាំងអស់នឹងលោកអ្នកដែលស្ដាប់ការសន្ទនាភាសាអ្នកស្រុកពោលថាកាជះកណ្ហាត្រឹមត្រូវត្រឹមត្រូវណាស់ត្រឹមត្រូវណាស់បាទកាលណាយើងនៅធាតខាងក្រោមនឹងគឺថាយើងត្រូវអដែងកាជះតណ្ហានឹងគេគ្រប់គ្រងយើងអានឹងគេថាលោភៈទោសៈមោហៈបាទពាក្យ3ម៉ាត់ហ្នឹងលោភៈទោសៈមោហៈអត់គេរួចទេធម៌3ហ្នឹងប៉ុន្តែកណ្ណាយើងឡើងផុតពីហ្នឹងមានសេរីភាពក្នុងអនន្តាលោកគ្រូពុំបយលនេះទេមិនមានទេអត់មានទេបាទតែដល់ទៅពេលយើងឡើងទៅដល់ខាងលើផុតភ្លាមគឺថាសេរីភាពទាំងស្រុងតែម្ដងកម្មផលអត់មានទេពេលហ្នឹងអញ្ចឹងបានខ្ញុំចាប់អារម្មណ៍លើរឿងព្រះពីររឿងហ្នឹងគឺថារឿងអដែងអង្គលីមីហើយនឹងរឿងអីនាងបដាចាបាទរឿងទាំងពីរហ្នឹងគឺថាពេលគ្រាន់តែជួបព្រះក្នុងរយៈពេលយ៉ាងខ្លីបំផុតគឺមនុស្សនឹងបដូរទាំងស្រុងហ្មងឆេនផ្លាស់បដូរពុបហ្មងផ្លាស់បដូរមានន័យថាមនុស្សនឹងមានសេរីភាពក្នុងផ្លូវចិត្តទាំងស្រុងតំណងកម្មអត់មានមកតោងទាមបានទេវិញផុតភ្លាមមកខ្ញុំមើលរឿងតងគឺថាឃើញអង្គលីមាននឹងចេញមកឲ្យគេគប់ឲ្យគេវាយបែកក្បាលឈាមហូរតាមចិត្តប៉ុន្តែគាត់នៅតែញញឹមសេរីភាពអាផ្លូវចិត្តគាត់វាពេញអស់ហើយអត់មានឈឺចាប់តោះទៅទៀតឃើញទេសេរីភាពមនុស្សអស់នឹងអស់ចាស់ណាបាទឥឡូវខ្ញុំនិយាយអំពីសេរីភាពក្នុងសេរីភាពផ្លូវចិត្តនឹងគឺថាយើងទាំងអស់គ្នាដែលស្វែងរកសេរីភាពផ្លូវចិត្តហ្នឹងគឺថាយើងធ្វើអំពើល្អណាធ្វើអំពើល្អដើម្បីឲ្យផលល្អត្រឡប់មកវិញដូច្នេះយើងបន្ថយសត្រូវយើងបង្កើតមិត្តភ័ក្តិកាន់តែច្រើនឡើងច្រើនឡើងអាហ្នឹងរបៀបធ្វើម៉េចឲ្យខ្លួនយើងកាន់តែទលាយមនុស្សកាន់តែទលាយឡើងដោយធ្វើល្អហេតុអីបានមានសេរីភាពហើយថាធ្វើអញ្ចឹងទៅហេតុអីបានមានសេរីភាពបាទបាទធ្វើអញ្ចឹងទៅកាលណាមនុស្សណាដែលធ្វើអំពើអាក្រក់វាកាន់តែចង្អៀតឡើងចង្អៀតឡើងហ្នឹងណាកាន់តែចង្អៀតចងខ្លួនយើងកាន់តែរឹបទៅរឹបទៅប៉ុន្តែដល់តែធ្វើអំពើល្អសេរីយើងកាន់តែពង្រីកសេរីភាពកាន់តែខ្ពស់ឡើងខ្ពស់ឡើងមានន័យថាអ្វីដែលយើងផ្សាយទៅណាជាមាត់ពាក្យជាសម្ដីល្អសម្ដីល្អត្រឡប់មកវិញហើយអ្វីដែលយើងផ្សាយទៅជាអំពើអាក្រក់អំពើអាក្រក់ត្រឡប់មកវិញហើយនឹងច្បាប់បាទសាខ្ញុំចូលរួមនឹងទីគូចេះបាទសេរីភាពផងបាទលោកគ្រូមានប្រសាសន៍ក៏អត់មានឯខុសត្រឹមត្រូវអត់ខ្ចោះដូចគ្នាប៉ុន្តែខ្ញុំពង្រីកអត្តន័យតិចទៀតថាហេតុអីបានធ្វើល្អទៅកើតជាសេរីភាពមានន័យថាបងប្អូនទុកចិត្តថាណងលែងមករំខានបងប្អូនជាសម្លាប់ពីលោជាផ្លន់នេះទៀតពេលហ្នឹងអារម្មណ៍របស់បងប្អូនគឺហ្វ្រីហ្វ្រីចំពោះមនុស្សក្នុងឯងថា
តាមចិត្តទុកចិត្តមនុស្សនឹងលែងមកលែងខ្វល់ថាមនុស្សនឹងមកវិតកៈខ្លួនមកបំផ្លាញខ្លួនមកមើលងាយមកស្អីថាថាលែងគិតតែតែអញ្ចឹងកើតអារម្មណ៍ព្រីអារម្មណ៍ព្រីអារម្មណ៍អត់សេរីភាពគិតនឹងឯងកង្វល់ចេះចុះភ័យខ្លាចចេះចុះវិបត្តិសេរីភាពដល់ពេលបងប្អូនធ្វើល្អទៅបងប្អូនមានអារម្មណ៍ថាអញ្ចឹងគឺព្រីលែងប្រុងប្រយ័ត្នមួយអ្នកនោះលែងតែថាចិត្តវាលែងគិតទៅជាមួយអ្នកនោះមានន័យថាអ្នកទុកចិត្តអ្នកនោះអញ្ចឹងកើតសេរីភាពក្នុងពេលនោះឯងបាទគ្រប់រឿងល្អទាំងអស់ជារឿងល្អស្អីក៏ដោយជាការហើយទានជាការពាក្យសម្ដីល្អដែលគួរមានប្រសាមិនចឹងតែណានិយាយល្អទៅមានន័យថាទុកចិត្តអានោះគេឲ្យវាវិញល្អអត់មើងងាយអត់ពាក្យជេរប្រមាថថ្នាក់ទេទៀតអីតែមនុស្សចេះចេះដៀលជេរអីគឺគាត់ពិបាកអានោះមកវិញឬក៏បៀតបៀនគេឬក៏កំណាញ់នេះដែលគួរមានប្រសារដ្ឋបិតអត្តរិយភាពសោះអញ្ចឹងបងប្អូនយល់ហើយថាធម៌លោកគ្រូលើកឡើងបើខ្ញុំចេះស្ដាប់រឿងរងហើយថាកន្លែងយ៉ាងក៏ព្រោះដែរកន្លែងយ៉ាងក៏អស្ចារ្យសិនតអស្ចារ្យគ្រប់តបត្តិគ្រប់តែរឿងតែម្ដងដល់ដល់លក្ខណៈហ្នឹងណាវាសេរីភាពគឺអញ្ចឹងឯងគឺបងប្អូនកើតអារម្មណ៍លែងគិតលែងភ័យខ្លាចគឺមានសេរីភាពហ្នឹងហើយលែងគិតលែងភ័យរឿងល្អហើយតែធ្វើអាក្រក់គឺភ័យបិទខ្លួនឯងហ្នឹងគឺធ្វើសង្គ្រាមជាប្រចាំហើយលែងមានសេរីភាពហើយសតិថាសេរីភាពសន្តិភាពមួយសង្គ្រាមមួយដាក់ខ្នោះដាក់គុកហ្នឹងយើងសម្ដៅឲ្យតែព្រឹទ្ធបិទគ្មានសេរីភាពណាបាទតែបងប្អូនធ្វើសេរីភាពតែនៅក្នុងគុកក៏ដោយនៅក្នុងចុងដាវក៏ដោយទៅជុំក្នុងសំឡេងសម្រាប់ហើយបងប្អូនដល់ចិត្តនឹងដោយគ្រូលើកអេសៃម្នាក់នឹងដែលសម្ដេចអាលិចចឹងដែលរៀបទៅសម្រាប់ហ្នឹងអាហ្វ្រីហ្នឹងសេរីភាពហ្នឹងមានអីទៅស្លាប់ទៀតបាទមានអីខ្លាចទៀតវាហ្វ្រីអត់ហើយចឹងទៅបងបន្តបាទបាទហើយកាតខ្ញុំនិយាយអំពីមនុស្សយើងសាមញ្ញយើងនឹងដើម្បីស្វែងរកសេរីភាពនៅក្នុងខ្លួនយើងសពសពសពថ្ងៃនឹងយើងទាំងអស់គ្នាឋិតនៅក្នុងប្រអប់មួយដ៏ចង្អៀតចង្អៀតនឹងអីចង្អៀតនឹងការភ័យចង្អៀតនឹងអីចង្អៀតនឹងការលោភលន់ចង្អៀតនឹងអីចង្អៀតនឹងតណ្ហាចង្អៀតនឹងគំនុំគំគួនចង្អៀតនឹងចិត្តកខ្វក់ពេញទាំងខ្លួនហ្នឹងឯងពឹសពុលពេញទាំងខ្លួនហ្នឹងឯងហើយដើម្បីរកសេរីភាពគឺទម្លាក់អានឹងចោលបាទទម្លាក់អអស់នឹងចោលទៅគឺថាយើងប៉ុន្តែបើយើងយកចិត្តទៅទម្លាក់ចិត្តគឺថាធ្វើពិបាកណាស់របស់អស់ហ្នឹងយើងគ្រាន់តែយល់ហើយយើងថាអញទម្លាក់អារឿងសៅមកអញទម្លាក់ហើយនិយាយបាននិយាយនៅខាងក្រៅបានប៉ុន្តែវាអត់ចូលជ្រៅអញ្ចឹងបាននៅសមាធិវិបស្សនាហ្នឹងគឺកន្លែងហ្នឹងគឺកន្លែងទម្លាក់ចោលមកដើម្បីឲ្យយើងទៅប៉ះនឹងបន្ទប់ទូលាយមួយដែលគ្មានកិលេសគ្មានតណ្ហាគ្មានអាដែងគ្រឿងសៅហ្មងទាំងអស់នឹងនៅក្នុងខ្លួនតើសមាធិវិបស្សនាគេធ្វើម៉េចសមាធិវិបស្សនាដល់កម្រិតកំពូលគឺគេគ្រាន់តែដឹងអ្វីដែលកើតឡើងគ្រាន់តែដឹងកើតឧបេក្ខាពេលហ្នឹងអ្វីអ្វីដែលស្ទុកដែលបៀននៅក្នុងខ្លួនជាច្រើនឆ្នាំមកវាងើបឡើងវាលាយទៅងើបឡើងវាលាយទៅយូរទៅមនុស្សនឹងកាន់តែទលាយឡើងទលាយឡើងសេរីភាពនៅក្នុងចិត្តអញ្ចឹងបានអ្នកធ្វើសមាធិវិបស្សនាចេញពីកន្លែងមកគឺថាសប្បាយគឺថាវាបានទលាយទាំងដងចេញផុតអំពីបន្ទុកជំអៀតដែលរស់នៅក្នុងលោកីនេះណាតែប៉ះអានឹងសេរីភាពអស្ចារ្យណាប៉ុន្តែអានឹងគាត់ត្រង់តិចគាត់បានតែតិចឲ្យបាត់ទៅវិញបាទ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 អានឹងបាទបាទឥឡូវខ្ញុំនិយាយអំពីអ្នកត្រាស់ដឹងវិញណាតើអ្នកត្រាស់ដឹងនឹងគាត់សេរីភាពគាត់ដល់កម្រិតណា
្រង់នេះយើងត្រូវដឹងថាគាត់ទៅដល់គេហៅ absolute truth គឺសច្ចៈបំផុតបាទសច្ចៈបំផុតកន្លែងហ្នឹងហើយពេលនឹងឯងគឺថាជាកន្លែងមួយហួសផុតអំពីល្អនិងអាក្រក់អត់មានប្រើពាក្យដូចយើងធ្វើធម៌ធម្មតាទេធ្វើធម៌ធម្មតាយើងប្រឹងតែសន្សំកុសលហើយយើងទម្លាក់ចោលអកុសលធម៌ឃើញទេអាហ្នឹងរបៀបដែលយើងបដិបត្តិអាហ្នឹងបដិបត្តិរបៀបហ្នឹងបានផលមិនមែនមិនបានផលទេប៉ុន្តែនៅជាប់នៅឡើយទេហើយនៅមកកម្រិតទៀតធ្វើបានតែប៉ុណ្្នឹងគឺប្រើចុះមិនអីទេបាទមានប្រយោជន៍បាទមានប្រយោជន៍មិនមែនថាអត់ប្រយោជន៍ទេមានប្រយោជន៍ប៉ុន្តែវានៅកម្រិតបាទដល់ទៅឡើងហួសផុតពីអាហ្នឹងទៅដល់ពិភពអនន្តាហ្នឹងឯងគឺពិភពនៃចិត្តបរិសុទ្ធហើយពិភពព្រះនិព្វានទៅដល់ពិភពព្រះនិព្វានគឺគេលែងនិយាយអំពីល្អនិងអាក្រក់ហើយបាទល្អនិងអាក្រក់អត់មាននិយាយគឺសេរីភាពហ្មងគឺសេរីតែម្ដងដូច្នេះអ្នកដែលត្រាស់ដឹងគឺថាមិនមែនជាមនុស្សរត់គេចអំពីទុក្ខសោកក្នុងជីវិតលោកីយ៍ទេអត់ទេគេរស់នៅជាមួយនឹងតែម្ដងគេរស់នៅជាមួយនឹងទុក្ខសោកគេរស់នៅជាមួយនឹងសប្បាយនឹងគេរស់នៅគ្រប់រូបភាពរសជាតិនៃជីវិតគេរស់នៅបានទាំងអស់បាទគេរស់នៅបានអ្នកខ្លះគេសួរខ្ញុំថាម៉េចមិនទៅបួសវិញមិនទៅអីវិញផ្សាយទៅបួសទៅអីទៀតចង់តែខ្ញុំបួសរាល់ថ្ងៃហើយខ្ញុំទៅបួសអីទៀតបាទអញ្ចឹងយើងសាសបាទផងនឹងគឺថាគេទៅជាប្រធានតែមួយគត់នៅក្នុងខ្លួនហ្នឹងអ្នកតាដឹងប្រធានតែមួយគត់មានន័យថាចិត្តបរិសុទ្ធហ្នឹងហើយកណ្ណាទៅជាប្រធានតែមួយគត់គេមើលមករូបកាយគេមើលមកចិត្តស្អីស្អីកំពុងតែប្រព្រឹត្តទៅហើយចិត្តហ្នឹងវាស្ថិតនៅក្រោមអំណាចរបស់ memory ប៉ុន្តែគេនៅហួសផុតអំពី memory តែម្ដងណាគេហួសផុតអំពី memory តែម្ដងអញ្ចឹងបានគេហួសនៅដោយសោយសក់ណាហើយអ្នកដែលត្រាស់ដឹងហ្នឹងនៅធម៌ពុទ្ធសាសនានិយាយច្បាស់ណាស់ប៉ុន្តែសូមឲ្យលោកអ្នកចាប់អារម្មណ៍កន្លែងនឹងមួយអនិច្ចំទុក្ខំអនត្តាណាធម៌3ណាអនិច្ចំទុក្ខំអនត្តាអនិច្ចំមានន័យថាអ្វីប្រែប្រួលទាំងអស់ប្រែប្រួលទាំងអស់មានន័យថាយើងពុំអាចនឹងគ្រប់គ្រងពុំអាចនឹងយករបស់នឹងជាកម្មសិទ្ធិបានទេរូបកាយនេះវាប្រែប្រួលទាំងអស់ចិត្តនេះវាប្រែប្រួលទាំងអស់បញ្ញានេះវាប្រែប្រួលទាំងអស់តម្រេះអាដេញអវ័យវ័យប្រែប្រួលទាំងអស់មិនមែនជារបស់ផងយើងទេអវ័យវ័យទាំងអស់សកម្មភាពចេញជាគំនិតសកម្មភាពចេញជាចិត្តសកម្មភាពចេញជាស្អីគឺអនិច្ចំទាំងអស់ហើយអនិច្ចំនឹងហើយដែលកើតជាអនត្តានឹងគ្មានខ្លួនមានន័យថាគ្មានបុគ្គលនៅនឹងគ្មានឈ្មោះសំណុំគ្មានឈ្មោះកំលៀនគ្មានឈ្មោះសុកគ្មានឈ្មោះសាលទេគឺអ្វីអ្វីទាំងអស់ជាដំណើររបស់ធម្មជាតិជាដំណើររបស់កម្មតែចរន្តវាប្រែប្រួលយើងប្រឈមនឹងចរន្តបានហ្នឹងហើយយើងថាថាទុកបាទត្រឹមត្រូវធម្មជាតិមិនបានទេយើងថាទុកហ្នឹងហើយតែវាគ្មានទេតែយើងប្រឈមបានមានតែអត់ទុកនៅប្រឈមក្នុងទីនេះមិនយកខ្លួនមកប្រឈមមានតែទទួលស្គាល់ការពិតរបស់វាតែមិនមកធម្មច្បាំងមកទុកមកធ្វើពិធីអត់ទេបើទៅស្គាល់ការពិតរបស់ធម្មជាតិប៉ុណ្ណឹងមកវាលែងមានទុកហើយបាត់ទុកបាត់ហើយតែទុកហើយអនត្តាក្នុងក្រោយមានមកពីណាទេបើអត់ទេស្វ័យប្រវត្តិ
ព័ន្ធធម្មជាតិរៀបមកដោយស្វ័យប្រវត្តិរបស់វាយ៉ាងណាហើយហ្នឹងបើភាសាព្រះអង្គលោកហៅថាសមញ្ញលក្ខណៈលក្ខណៈហ្នឹងមានគ្រប់មនុស្សគ្រប់សត្វទាំងអស់ហៅថាសមញ្ញលក្ខណៈហ្នឹងគឺមានគ្រប់គ្មានស្អីមកថាមានរឿងបីហ្នឹងឯងចូលចែកបន្តបាទអញ្ចឹងអរិយបទរបស់អ្នកត្រាស់ដឹងនៅត្រង់ណាអរិយបទរបស់អ្នកត្រាស់ដឹងគឺរស់នៅលែងជាបុគ្គលទៀតគ្មានបុគ្គលអ្នកធ្វើគ្មានបុគ្គលអ្នកគិតគ្មានបុគ្គលអ្នករងនៅទុកសោកគ្មានបុគ្គលអីទាំងអស់ពីព្រោះរូបកាយចិត្តខួរក្បាលអារម្មណ៍ស្អីស្អីអស់នេះគឺធម្មជាតិគេធ្វើទាំងអស់មែនទេធម្មជាតិគេធ្វើទាំងអស់ហើយគេធ្វើយ៉ាងល្អបរិសុទ្ធហ្នឹងហើយអញ្ចឹងអ្នកត្រាស់ដឹងមានពាក្យ3ម៉ាត់ដែលគេប្រើអ្នកត្រាស់ដឹងអ្វីអ្វីដែលកើតនៅក្រៅខ្លួនកើតនៅលើខ្លួនកើតនៅក្នុងខ្លួនកើតនៅក្នុងចិត្តកើតចេញពីគូក្បាលកើតចេញជាអារម្មណ៍ទាំងអស់នោះគឺជាព្រំលិខិតទាំងអស់បាទពាក្យហ្នឹងប្រហែលជាបងប្អូនខ្មែរយើងអូមួយម៉ៅណាស់មួយម៉ៅណាស់បាទប៉ុន្តែឥឡូវយើងនិយាយទៅតាមពុទ្ធសាសនាវិញគឺជាកម្មពុទ្ធលោកនិយាយច្បាស់ហ្មងគឺថាអ្វីៗដែលកើតមានហ្នឹងគឺជាកម្លាំងនៃកម្មតែម្ដងបាទហើយបើយើងនិយាយប៉ុណ្្នឹងក៏នៅតែមនុស្សមិនទុកមិនចុះចិត្តទៀតឥឡូវយើងប្រើពាក្យមួយទៀតអ្វីៗទាំងអស់គឺជាធម្មជាតិអាហ្នឹងព្រោះតែម្ដងរៀងទទួលស្ដាប់បានតិចបាទធម្មជាតិឬក៏អ្នកវិទ្យាសាស្ត្រតែបាទស្ដាប់ត្រង់នេះត្រង់មនុស្សលើកខ្លួនឯងផុតពីធម្មជាតិបាទស្ដាប់កន្លែងវិទ្យាសាស្ត្រស្រួលស្ដាប់ប៉ុណ្ណាឬជាក់ស្ដែងគឺលើកខ្លួនឯងផុតពីធម្មជាតិបញ្ហាកន្លែងវិញទៀតគេជឿថាបាទបើអ្នកវិទ្យាសាស្ត្រគេនិយាយប្រុសជាងនឹងទេអ្នកវិទ្យាសាស្ត្រគេនិយាយថានេះនៅក្នុងលោកនឹងគឺថាគ្មានអ្វីក្រៅអំពីធម្មពលទេទឹកក៏ធម្មពលភ្លើងក៏ធម្មពលអាទឹកកកដែលយើងឃើញតិចនឹងក៏ធម្មពលគឺថាស្អីស្អីសុទ្ធធម្មពលមនុស្សយើងក៏ធម្មពលដែរដើមឈើក៏ធម្មពលសត្វក៏ធម្មពលហើយមនុស្សដែលយើងចាត់ថានិថាវទាបំផុតនោះក៏ធម្មពលដែរបាទមនុស្សដែលយើងបតោបងទៅយើងថាថប់ណាស់អន់ណាស់ស្អប់ណាស់ខ្ពើមណាស់នោះក៏ជាធម្មពលធម្មពលដែរឃើញទេធម្មពលហើយដូច្នេះគឺថាអ្វីដែលកើតមកធម្មពលគឺថាជួងកាលវាចង្អៀតទៅជួងកាលធម្មពលវាពង្រីកខ្លួនទៅជួងកាលវាបុកប៉ះនេះប៉ះនោះអានឹងជាដំណើររបស់ធម្មជាតិទាំងអស់ដំណើររបស់ធម្មពលទាំងអស់ហើយអ្នកថាដឹងគឺអត់មានបុគ្គលនៅក្នុងនឹងទេជីវិតដែលកើតមកនឹងគឺស្វាគមន៍ទាំងអស់ណាវល់ខំវល់ខំស្វាគមន៍ហើយ accept ទទួលយកណា welcome accept ទទួលយកស្វាគមន៍ទាំងអស់ហើយដូច្នេះប៉ុន្តែគេគ្មានបុគ្គលនៅក្នុងនឹងទេសក្តីសុខគឺនៅក្នុងកន្លែងគ្មានបុគ្គលអញ្ចឹងបានដល់ទៅកម្រិតគេត្រាស់ដឹងគឺពេលនោះឯងគេរស់នៅជាមួយនឹងធម្មជាតិគៀកកាត់ជាមួយនឹងធម្មជាតិហើយអ្វីដែលប៉ះពាល់ចង្អៀតឬក៏ខ្ពស់ឬក៏សបាយឬក៏ស្អីគឺគ្មានបុគ្គលអ្នកធ្វើទាំងអស់អានឹងដែលជាចំណុចសំខាន់អ្វីៗដែលលេចឡើងគឺគ្រាន់តែលេចឡើង just happen just life flow គឺត្រឹមតែខ្សែជីវិតប៉ុណ្ណឹងឯងគេអត់មានមនុស្សនៅក្នុងនឹងទេបាទអាហ្នឹងឯងដែលជានៃខ្លឹមសាររបស់ពុទ្ធសាសនាយើងអនិច្ចំទុក្ខំអនត្តាហើយបងប្អូនកំលៀងបានបញ្ជាក់ហើយណា
ទុកខាងនៅក្នុងកន្លែងយើង resist to the movement of the nature មានន័យថាយើងប្រឆាំងនឹងចលនាហូរមកនៃធម្មជាតិអានឹងច្បាស់តនឹងហើយបើយើងប្រឡែងទាំងអស់ទៅគឺថាហ្នឹងគឺស្រួលតែម្ដងរូបភាពណាមកក៏ស្រួលដែរហើយពេលហ្នឹងយើងមានសេរីភាពហ្នឹងហើយដែលយើងថាគ្រប់ជីវិតគ្រប់គ្រាន់នោះគឺសភមង្គលលើនោះបាទហើយបកស្រាយហើយដែរនោះអត់ចេញបងចេះបាទបាទអាហ្នឹងឯងអញ្ចឹងខ្ញុំត្រឡប់មកវិញគឺថាមនុស្សយើងអាចនឹងរកឃើញសេរីភាពដោយធ្វើអំពើល្អមនុស្សយើងអាចនឹងរកឃើញសេរីភាពដោយទៅសមាធិមនុស្សយើងអាចរកឃើញសេរីភាពដោយប្រកាន់បដិបត្តិធម៌ធ្វើយ៉ាងណាឲ្យទៅដល់អាចិត្តបរិសុទ្ធគឺយើងទទួលសេរីភាពអស់ចាតែម្ដងអានឹងគេថាជាសេរីភាពមួយអស់ចាណាបាទបាទឥឡូវយើងចប់នៅផ្លូវនិយាយអំពីសេរីភាពនេះហើយឥឡូវយើងមកដល់ចំណុចចុងក្រោយគឺនិយាយអំពី talent មានន័យថា natural talent មានន័យថាការប៉ិនប្រសប់ជាធម្មជាតិណាបាទបាទបាទប៉ិនប្រសប់ជាធម្មជាតិកាលណាអ្នកណាបានឡើងទៅដល់អានន្តាណាគឺការប៉ិនប្រសប់ធម្មជាតិមកដល់មកបាទមកដល់តែម្ដងហើយនិយាយនឹងខ្ញុំស្ដាប់បងអូនកំលៀងដែលគាត់ឡើងនិយាយរាប់មកខ្ញុំមើលឃើញនិយាយពីគំនិតមួយទៅគំនិតមួយវាបន្តគ្នារហូតហើយដូចជាអត់មានតែងតបតែងអីទេមកមកលូនមកបាទមកលូនដូចទឹកហូរមកឲ្យ perfect មកដូចអ្នកនិពន្ធដូចផ្ទាំងអីគេថាផ្ទាំងគំនិតមួយក៏មកលោកគ្រូលោកគ្រូមានភាសាថាផនតរៈញាណផនតរៈបញ្ញាបញ្ញាធម្មជាតិអីគេថាបានប៉ិនប្រសពថាធម្មជាតិខ្ញុំខ្ញុំទទួលស្គាល់ហើយខ្ញុំទទួលបានច្រើនណាប្រហែលថ្ងៃហ្នឹងវាខ្លួនខ្ញុំក៏ខ្ញុំចម្លែកដែរប៉ុន្តែរបស់ស្បស្រាយទៅតទៅបាទបាទអាហ្នឹងគឺថាដោយខ្ញុំបានបំបែកនៅក្នុងឯកសារខ្ញុំគេហៅ working mind ហើយនិង thinking mind thinking mind គឺថាមនុស្សដែលប្រើខួរក្បាលយើងណា thinking mind ដល់តា working mind គឺជាចំណេះឬក៏អ្វីដែលលេចឡើងនៅក្នុងខ្លួនយើងតែប្រើបញ្ញារបស់ខួរក្បាលផងបញ្ញាសកលទៀតអាហ្នឹងដែលគេហៅអភ័ព្វត្រញាណណាបាទអភ័ព្វត្រញាណហ្នឹងបាទបងអូនកំលៀនបានបញ្ជាក់ច្បាស់ហើយអញ្ចឹងបានថាអ្នកដែលបានទៅដល់កន្លែងហ្នឹងទេពកុសលមកហ្មងទេពកុសលអស់ចាស់ណាហើយអញ្ចឹងបានចំណេះវិជ្ជាដែលយើងបានដែលយើងធ្លាប់ឮគេហៅជ័យវិជ្ជាគឺថាជ័យវិជ្ជាដែលកំពុងបង្រៀននៅស្រុកខ្មែរបើបញ្ចូលវិជាតាមដែនរបស់ខ្ញុំជោគជ័យជោគជ័យគេថាជោគជ័យបាទជោគជ័យជោគជ័យហ្នឹងហើយបាទតើគេថាលោកគ្រូមានភាសាថាជ័យវិជាមិនគេស្លាំងកាំងជោគជ័យបងប្អូនលោកគ្រូមានន័យចំបានចំបាទគឺថាធ្វើយ៉ាងណាឲ្យជីវិតយើងជោគជ័យឲ្យរស់ស៊ីទៅមានបានឲ្យរៀនប៉ាកែឲ្យអីហ្នឹងគឺថាអ្នកណាបានមកប៉ះវិជាតាមដែនហ្នឹងគឺថារស់នៅក្នុងលោកអានងបានដឹងវិជាបងប្អូនធ្វើឲ្យក្តៅក្រហាយមានជឿជោគជ័យបងប្អូនក្តៅក្រហាយតិចធ្វើឲ្យកាន់តែខ្លាំងគេនោះបាទត្រឹមត្រូវតែជឿគួរជឿបាទបាទឥឡូវខ្ញុំបានបញ្ចប់អំពីអានន្តានឹងហើយអញ្ចឹងចាប់ក្រុមខ្ញុំចង់បញ្ចូលរឿងធម្មជាតិទេបាទបាទបាទអញ្ជើញតែខ្ញុំបញ្ចប់សេចក្តីខ្ញុំនិយាយច្រើនណាស់ខ្ញុំនិយាយរឿងរងហើយណាខ្ញុំប្រា
ាធម្មជាតិហ្នឹងសឹងតែទាំងអស់ពួកខ្ញុំថាពួកក្បាលខ្ញុំសតេពួកមានគិតអីណាមានវិធីអីទាំងអស់ខ្ញុំមានទេប៉ុន្តែបើខ្ញុំចង់មើលពីកំណត់ទស្សនៈអ្នកធ្លាប់ប្រើមួយណាខ្ញុំចូលទៅខ្ញុំដឹងសេចក្តីក្នុងសេចក្តីរបស់គាត់ចង់និយាយពីអីកម្រិតរបស់គាត់បណ្ដាគាត់ប្រើគាត់សរសេរនោះអារម្មណ៍គាត់យ៉ាងម៉េចបានគាត់ចេញទៅជាពីសពេចចឹងណាអញ្ចឹងខ្ញុំទទួលអ្វីដែលថានេះហាក់ជាប៉ិនប្រសពហ្នឹងមកឯងតែម្ដងហើយដល់ពីសួរខ្ញុំថាឯងមិនបានអញ្ចឹងខ្ញុំថា I don't know ខ្ញុំបានតែធម្មជាតិអញ្ចឹងខ្ញុំមិនដឹងឆ្លើយត្រឹមឯងថាម៉េចបើថាខ្ញុំរៀនខ្ញុំគិតខ្ញុំវិភាគអីអានោះខ្ញុំឆ្លើយនេះឯងបើខ្ញុំផុតពីរឿងខ្ញុំមកឯង I don't know ហ្នឹងឯងអញ្ចឹងខ្ញុំបញ្ជាក់ថាភាពប៉ិនប្រសពហ្នឹងទៅដល់កន្លែងហ្នឹងគឺវាមកឯងតាមមេត្តាអ្វីដែលយើងដំណើរក្នុងវត្តដាក់យើងមកណាភាពប៉ិនប្រសពហ្នឹងជាលក្ខណៈធម្មជាតិដូចគ្នាប៉ុន្តែវាខុសគ្នាត្រង់អាចដំណើរដែលយើងធ្វើមកក្នុងវត្តដាក់ហ្នឹងវាប្លែកគ្នាត្រង់ហ្នឹងទៀតណាបាទប៉ុន្តែបើវាភិនប៉ិនប្រសពក្នុងរឿងទូទៅសកលហ្នឹងវាស្មើគ្នាប៉ុន្តែ experience អា skill ម្នាក់នោះផ្សេងគ្នាទៀតឥឡូវទីហោពីប៉ិនប្រសពយ៉ាងម៉េចតែ skill ហ្នឹងយើថា skillដោយលោកគ្រូខ្ញុំមកស្គីលរឿងរៀបឯកសារនឹងប្រមូលចំក្រុមគឺស្គីលរបស់គាត់តែម្ដងប៉ុន្តែភាពប៉ិនប្រសប់របស់គាត់លក្ខណៈយល់ចិត្តមនុស្សលក្ខណៈស្អីនោះសកលដូចគ្នាតែប៉ុន្តែអានេះប៉ិនប្រសប់ផ្លែកតែព្រះអង្គលោកហៅថាអេតតកៈលោកបានអេតតកៈមកពលានប្រកែខាងរឹកសេរីបុតបញ្ញាដែងសៃវលីខាងលេខសើចអីអស់ហើយលីខាងលៀបខាងសតារសបោអីចឹងមហាតរិទ្ធហ្នឹងស្គាល់ហ្នឹងវាខុសគ្នាបន្តិចទីប៉ុណ្ណឹងទេប៉ុន្តែអាភាពប៉ិនប្រសពក្នុងធម្មជាតិគឺដូចគ្នាស្មើគ្នាទាំងអស់ជីវិតតែដឹងគឺអត់ខុសគ្នាទេស្គាល់ហ្នឹងចឹងបងប្អូនបងជជែកលេងរាល់ថ្ងៃខ្ញុំជឿតែបងប្អូនខ្លះជឿថាតើពាក្យឈ្នះពាក្យចាញ់ហ្នឹងណាខ្ញុំចេះសរសើរខ្ញុំដល់ស្ទងថាបងប្អូនអើយគិតក្នុងអំណងឲ្យខ្ញុំតែមកលេបងខ្ញុំនិយាយប្រាប់ពាក្យស្នេហ៍ចាញ់លោកតាតំរួតហើយបងប្អូនខ្ញុំមិនធ្វើបាបអីទេបងប្អូនកាលណាខ្ញុំបុករុកខ្លាំងបងប្អូនកើតអារម្មណ៍ពិបាកអញ្ចឹងខ្ញុំអាចខើញចិត្តបងប្អូននៅវាលោតពេកខ្ញុំស្ងៀមទៅតែពិតបើនិយាយប្រាប់ពាក្យស្នេហ៍ពាក្យចាញ់អញ្ចឹងវាពិបាកណាបងប្អូនអានេះប៉ិនប្រសពនេះមិនមែនធ្វើទៀតវាមកឯងទៅទៀតមកឯងបាទវាអស់ចាកន្លែងមកឯងបាទអញ្ចឹងបានវាសបោះខ្ញុំរៀបរាប់បាទវាច្រើនពេកអត់ប្រាប់ទៅភាសាមួយឯងឡងណូទៅបន្តបាទបាទជួយជួយឥឡូវដើម្បីបញ្ចប់ហ្នឹងគឺខ្ញុំសូមនិយាយអំពីលក្ខណៈអ្នកត្រាស់ដឹងបាទដែលអ្នកលោកនៅអ្នកប្រាជ្ញពិភពលោកគេបានប្រមូលផ្ដុំតើអ្នកត្រាស់ដឹងហ្នឹងមានលក្ខណៈម៉េចដែលយើងអាចនឹងកំណត់សម្គាល់ថាគាត់នឹងត្រាស់ដឹងណាលក្ខណៈទី1គឺថា happiness គឺសប្បាយរីករាយរស់រាយហើយគាត់តែងតែចែករំលែកការសប្បាយនឹងទៅមនុស្សនានាហើយបើសិនជាមានកើតរឿងអីមកគឺគាត់អត់ដែលខ្មៅងងឹតទេគាត់តែងតែមើលឃើញភាពពន្លឺនៅនឹងមកបាទអានឹងចំណុចទី1ចំណុចទី2មនុស្សគាត់នឹង peace គឺថាសន្តិភាពនឹងណូនឹងថ្កល់ណាគាត់អត់មានអាការភ័យព្រួយអីមកសគៀបសកត់គាត់ទេហ្នឹងគឺថាគាត់រស់នៅហួសផុតអំពីកាយនិងចិត្តគាត់យល់ថា
គាត់យល់យ៉ាងច្បាស់ថាសេរីភាពរបស់មនុស្សមិនមែននៅខាងក្រៅទេមកពីខាងក្នុងខ្លួនមកគាត់យល់ច្បាស់យ៉ាងហើយគាត់រស់នៅមានលំនឹងតែម្ដង peace of mind បាទហើយមានសេចក្តីមេត្តាករុណាណាគេថា kindness loving kindness ហើយនឹង compassion នឹកករុណាអាណិតអាសូរមនុស្សជុំវិញហើយគាត់ take care of everything of everybody គាត់យកចិត្តទុកដាក់ជួយទំនុកបំរុងមនុស្សជុំវិញគឺថាអត់ទើសទេបាទណាអីគឺថាគាត់ការដែលគាត់ជួយគេនឹងគឺថាក៏ដូចជាជួយខ្លួនគាត់ដែរពីព្រោះជីវិតត្រាស់ដឹងនឹងហើយនឹងជីវិតរស់នៅតែមួយទេតែមួយទេបាទ oneness ទេបាទហើយមួយទៀតចំណុចមួយទៀតគឺអ្នកត្រាស់ដឹងនឹងគឺថាគ្មានរលាយបុគ្គលអស់ហើយអត់បំបែកខ្លួនចេញអំពីពិភពចក្រវាលហ្នឹងទេខ្លួនគាត់នឹងសត្វខ្លួនគាត់នឹងមនុស្សនឹងធម្មជាតិតែមួយហើយដូច្នេះវាអត់មានអាបុគ្គលទេអត់មានបុគ្គលហើយគាត់ត្រង់ហ្នឹងឯងចាត្រង់ហ្នឹងឯងតែបងលោកសំដែងចាអនត្តាហ្នឹងបាទបាទអនត្តាហ្នឹងតាមត្រូវណាអនត្តាហ្នឹងហើយបើមានបញ្ហាអីកើតមាននៅក្នុងសង្គមគាត់រស់នៅនឹងគឺគាត់ចូលរួមជួយដោះស្រាយដើម្បីរួមតែម្ដងហ្នឹងអត់មានបុគ្គលទេហើយនិយាយពីអាដែងរលកនៃមនោសញ្ចេតនានៃការភ័យនៃការស្អប់នៃការរំភើបនៃអីអស់ហ្នឹងគឺថានឹងមកគាត់គេហៅ emotion stable in emotion មានន័យថាគាត់នៅនឹងថ្កល់ណែហើយគាត់អត់មានត្រូវការឲ្យគេលើកតម្កើងគាត់ទេណែមិនមែនថាគាត់ធ្វើអំពើល្អហ្នឹងណាបើអត់ខ្លួនបើអត់ខ្លួនហើយមានលើកតម្កើងគេមកខ្លួនឯងទៅហើយទៅហើយបាទណែហើយបាទមានវាអត់មានខ្លួនទៅហើយមានអីដែលត្រូវការឲ្យគេលើកតម្កើងគឺគិតពីផលប្រយោជន៍អ្នកដទៃអាហ្នឹងគឺថាហើយគាត់នឹងអំណត់អត់ធ្មត់និងបើកទូលាយយល់យល់ទាំងអស់ការយោគយល់នឹងមិនដែលថ្កោលទោសអ្នកណាទេបើមនុស្សណាធ្វើកំហុសគាត់យល់មកគាត់ថាអូគ្នាមិនដឹងម្លោះអនុគ្រោះទោសជានិច្ចហើយមានការឲ្យតម្លៃវាយតម្លៃខ្ពស់ចំពោះមនុស្សជុំវិញសិតតែមានធៀបត្រាស់ដឹងនៅក្នុងខ្លួនទាំងអស់គ្នាមិនមានអ្នកណាម្នាក់អត់ទេអានឹងមានទាំងអស់គ្នាប៉ុន្តែមនុស្សយើងមិនបានមកពាល់ត្រូវមិនបានឃើញមិនបានយល់អ្នកខ្លះកើតមកត្រឹមតែកើតហ្នឹងមកដល់ពេលស្លាប់គឺត្រូវជាតិក្រោយចាំជាតិក្រោយទៀតអញ្ចឹងបានលោកគ្រូគូសណ្ណដាលោកថាបើអ្នកមិនបានឃើញសច្ចធម៌នៃជាតិនេះទេអ្នកត្រូវរង់ចាំជាច្រើនជាតិតទៅទៀតណាល្អណាស់គាត់លោកនិយាយអញ្ចឹងណាអាថងហ្នឹងបាទជីវិតព្រះអង្គខ្ញុំមើលទៅលោកព្រំដូចជាអ្នកត្រាស់ដឹងដែរជីវិតព្រះអង្គខ្ញុំមើលដំណើររបស់ព្រះអង្គបាទតាមខ្ញុំមិនទាន់យល់ខ្ញុំដូចថានៅថាវិនិច្ឆ័យលោកជាជុំដល់ខ្ញុំយល់ថាជីវិតព្រះអង្គដូចជាអ្នកត្រាស់ដឹងដែរដំណើររបស់ព្រះអង្គបាទបាទកោសណ្ណដាបាទយ៉ាងខ្ញុំឃើញសភាពសកម្មភាពរបស់លោកខ្ញុំឃើញថាអញ្ចឹងមិនដឹងយ៉ាងម៉េចទេច្បាស់ខ្លួនលោកមិនខ្ញុំធ្វើដំណើរជីវិតរបស់ព្រះអង្គទៅអ្នកត្រាស់ដឹងព្រះអង្គដែរបាទមួយទៀតគឺថាអ្នកដែលត្រាស់ដឹង humble
humble មានន័យថាដាក់ខ្លួនទាបបំផុតអត់មានលើកតម្កើងខ្លួនទេហើយ open to everyone បើកចំហគឺថាស្ដាប់គេស្ដាប់គេនិយាយគឺថាអត់មានបិទខ្លួនឯងទេបើកចំហ insightful and open minded គឺថាអ្វីអ្វីគាត់អត់មានជាប់ជំពាក់នឹងអ្វីទាំងអស់ណាគាត់អឧបមាថាគាត់នៅចំពោះមុខបញ្ហាណាមួយមនុស្សសាមញ្ញយើងគឺថាជួនកាលពិនិត្យបាតុភូតពិនិត្យបញ្ហាទាំងអស់ហ្នឹងអត់ដល់កម្រិតប្រមាណទេចូលទៅដល់ការសម្រេចតែម្ដងតែអ្នកថាដឹងមិនចឹងទេគឺថាយកបញ្ហាទាំងអស់មកដាក់លើតុកមើលគ្រប់ជ្រុងជ្រោយហើយបានសម្រេចតែម្ដងឃើញទេគឺថាអានឹងគឺថាមានលក្ខណៈគ្រប់ជ្រុងជ្រោយតែម្ដងហើយមានការចាស់ទុំនៅក្នុងខ្លួនមានកម្រិតការប្រសាទប្រទេសពូអញ្ចឹងខ្ញុំមិននិយាយដដែលដដែលទេរឿងនេះទាំងដោយថាខ្ញុំវាមិនតាំងខ្លួនចាស់ទាំងឯងបាទនិយាយមកបងប្អូនទៅក្នុងដឹងដំណើររឿងបាទបាត់ដឹងដូចជាខ្ញុំផ្ទុះឡើងដំបូងខ្ញុំចង់និយាយពីរឿងស្រុកខ្មែរធ្វើជាអីបងប្អូនយកទៅគិតយកទៅពិចារណាធ្វើមិនធ្វើអីរឿងបងប្អូនខ្ញុំមិននិយាយច្រើនក្នុងរឿងអស់នោះទេប៉ុន្តែផ្ទុះទៅវាចង់ក៏វាចង់ទៅណាបាត់បើចង់បានសុខពិសោធន៍រឿងចង់សាកមើលទៅដឹងហើយថាវាយ៉ាងម៉េចសារជាសពថ្ងៃនឹងឬក៏អត់ទៅខ្ញុំមិននិយាយច្រើនមកបកស្រាយរឿងនឹងជាចូលទៅហើយរឿងអញ្ចឹងបងប្អូនយកពិចារណាលើពុទ្ធិធិមានភាសាថាយកបញ្ហាមកដាក់លើតុខ្ញុំមើលប្លុកកលៀតថាវាត្រូវទុកច្រកណាវាមានប្រយោជន៍ជាប្រយោជន៍មានច្រកផ្សេងទៀតប៉ុន្តែច្រកយើងសពថ្ងៃត្រូវដោះតាមនោះវាលឿនវានឹងឆាប់បានផលគាត់នឹងជារៀបប៉ុណ្ណឹងទេតែបញ្ហាស្អីដែលខ្ញុំវិភាគខ្ញុំដាក់ចិត្តចូលទៅក្នុងនោះប្រាពាដាក់ចិត្តចឹងខ្ញុំឃើញទៅទាំងអស់នោះថាវាយ៉ាងម៉េចចឹងប៉ុណ្ណឹងទេខ្ញុំមិនមានអីមកនិយាយបកស្រាយដូចអ្នកវិភាគអ្នកល្បីឯងខ្ញុំអត់ទេខ្ញុំជាកូនស្រុកឈើមួយទៅប៉ុណ្ណោះភាសាស្រួលស្ដាប់ I don't know អានឹងគេ humble ទាបបំផុតបាទដាក់ខ្លួនបាទឥឡូវចំណុចមួយទៀតគឺអ្នកតាដឹងនឹងគឺថាមានធាតអ្នកដឹកនាំហ្មង leadership to be a leader គឺអ្នកដឹកនាំហ្មងគឺគាត់គឺថាបើសិនជានៅក្នុងក្រុមហ៊ុននឹងឬក៏នៅក្នុងប្រទេសនឹងមានអ្នកដឹកនាំបែបហ្នឹងមិនដឹងជាប្រទេសនឹងវាតិចតិចប៉ុន្មានទេមិនដឹងជាប្រទេសនឹងវាមានការសាមគ្គីស្រឡាញ់គ្នាប៉ុន្មានទេហើយគាត់ដឹកនាំអត់មានអត់ប្រើកម្លាំងក៏នៅតែមានប្រើដែរប៉ុន្តែកម្លាំងនឹងក៏គាត់ប្រើតិចជាងអាការឲ្យឧទាហរណ៍ណាណាអ្នកត្រូវដឹងច្រើនតែពន្យល់មនុស្សដែលឲ្យឧទាហរណ៍តែម្ដងណាដែលឲ្យឧទាហរណ៍អញ្ចឹងបានអាការឲ្យឧទាហរណ៍នឹងវាជះឥទ្ធិពលទៅអ្នកថ្នាក់ក្រោមខ្លាំងណាស់ដូចជាមហាធម៌គុន្ធីអញ្ចឹងណាមហាធម៌គុន្ធីគឺថាគាត់ចង់ប្រឆាំងនឹងប្រទេសអង់គ្លេសមកឲ្យជីវិតអ្នកត្រាស់ដឹងដែរបាទអាត្មាហ្នឹងបាទអ្នកត្រាស់ដឹងខ្ញុំឃើញគេនិយាយប្រវត្តិលោកទៅដាក់ក្នុងគុកក្នុងអីលោកនៅតែព្រីដាំបង្ហាត់អាហារចេញមកនៅតែភីនៅតែញញឹមណាខ្ញុំឃើញបណ្ដាចំណុចហ្នឹងជីវិតបងជីវិតគាត់អ្នកត្រាស់ដឹងដែរបាទបាទជីវិតអ្នកត្រាស់ដឹងហើយគាត់ដើម្បីប្រឆាំងនឹងអង់គ្លេសគាត់បានជំរុញចលនាមួយបច្ចលនាប្រជាជនក្នុងការផលិតគណៈណាដល់អញ្ចឹងគាត់កាន់អាប្រដាប់
បាទដេញល្វីល្វីរបស់ផលិតកណាត់ហ្នឹងគាត់កាន់ទៅធ្វើខ្លួនឯងបង្ហាញទូទាំងប្រទេសហ្មងម្ល៉េះហើយចលនាប្រជាជនពេញទាំងប្រទេសហ្មងបាទម្ល៉េះហើយគាត់ដោយអំណាចនៃការដឹកនាំដោយឲ្យឧទាហរណ៍បាទអ្នកអញ្ចឹងបានឧទាហរណ៍វាធ្លាក់ពីលើមកក្រោមធ្លាក់ពីលើមកក្រោមបើថាខាងលើហ្នឹងធ្វើខុសអាខាងក្រោមហ្នឹងល្មមហើយតែបើខាងលើនឹងគេធ្វើត្រូវខាងលើនឹងពេញទៅដោយមេត្តាករុណាពេញទៅដោយស្អីអស់នឹងយុត្តិធម៌អីអស់នឹងខាងក្រោមនេះរៀបដូចកទីលយ៉ាងហ្នឹងណាហើយត្រង់នឹងហើយដែលប្រទេសយើងคล้ายទៅជាមហាអំណាចនៅចំនួនសម័យអង្គរយើងមើលគឺថាយើងមើលរូបព្រះបាទជ័យវរ្ម័នទី7គឺរូបសត្តបတ်ភ្នែកមានន័យថារូបសមាធិណាគឺថាលោកដឹកនាំដោយគេហៅថាគេហៅទស្សពតរិជ្ជធ័យហ្នឹងណាអញ្ចឹងបាននៅក្នុងដែងប្រាសាទអង្គរយើងឃើញមានព្រំមុខ4ហ្នឹងគឺអានឹងជាធរព្រំវិហេធរទាំង4របស់ព្រះមហាក្សត្រខ្មែរយើងហ្នឹងនៅសម័យហ្នឹងគឺមានតាមកកណ្ណាខ្ញុំឃើញមួយអារម្មណ៍ខ្ញុំថាស្រុកខ្មែរនឹងទទួលបានផលប្រយោជន៍ពីមេរៀនលោកគ្រូស្រុកស្រុកខ្មែររាល់ថ្ងៃហ្នឹងខ្ញុំសប្បាយខ្ញុំសប្បាយខ្ញុំមើលថាមើលនឹងប្រាពីសម័យមើលបាត់ខ្ញុំឃើញថាចង់បានស្រុកបច្ចុប្បន្នហ្នឹងមានមេរៀនលោកគ្រូបានខ្ញុំថាដល់លោកគ្រូឲ្យអស្ចារ្យបាត់ខ្ញុំទៀនឡើងថាមេរៀនលោកគ្រូយកទៅដាក់ស្រុកខ្មែរបានស្រុកណាស់សុខមិនបាច់សុខផុតទុកដោយនៅថ្នាក់លើថ្នាក់អ្នកត្រាស់ដឹងហើយសុខទៅបច្ចុប្បន្នក៏មហាសែនសុខដែរមេរៀននឹងមួយគាត់ទៅមួយនឹងឯកសារកំពុងរបស់បងប្អូនស្ដាប់ទេនឹងគឺធ្វើឲ្យស្រុកខ្មែរសុខបងប្អូនណាមានសមត្ថភាពទូនីតិនៅក្នុងស្ដាប់អ្នកដឹកនាំហ្នឹងយកទៅដាក់មើលទៅបងប្អូនសុខណាស់ខ្ញុំឃើញដល់ហ្នឹងហើយបាទខ្ញុំចិត្តចង់បង្ហាញថាសុខណាស់វិធីរបៀបប្រគ្រូប្រមូលចងក្រងរាល់ថ្ងៃតែអញ្ចឹងបាទខ្ញុំនិយាយភាសាក្តីមួយថាទេវតាព្រះលោកប្រទៀនពស្រុកខ្មែរហើយពេលនឹងអ្នកត្រាស់ដឹងនៅនោះក៏មានអ្នកពីក្រៅក៏មានអ្នកបង្ហាញផ្លូវក៏មានថាខ្មែរសុខបើជាន់ហ្នឹងមិនយូរឆាប់អាស្រ័យលើបងប្អូនហ្នឹងមិនពួកខ្ញុំទៅជប់ទេបើថាវាដំណើរធម្មជាតិវាទៅហ្នឹងហើយរាល់ថ្ងៃហ្នឹងបាទវាទៅហ្នឹងហើយអញ្ចឹងខ្ញុំថាមិនដឹងមិនឥឡូវខ្ញុំអង្គុយតែអរគុណលោកគ្រូសាសនាដែលលោកគ្រូណាស់ពេលខ្ញុំស្ងាត់ខ្ញុំទៅលេទៅអស្ចារ្យអស្ចារ្យបងប្អូនមិនប្រើពាក្យជឿទេយកទៅពិសោធន៍មើលទៅបាទមេរៀននេះបលូវនេះបង្ហាញគឺដើម្បីតែភីដើម្បីតែសុខដើម្បីតែសុបាយដើម្បីតែរួចចំដោះតែម្យ៉ាងទេវាអត់មានស្អីទៅរឿងជាប់ជាប់ទៅរឿងមុខទៅរឿងមាត់ឯងលោកគ្រូនៅកិលាប្រហែល10ឆ្នាំណាដែរតែដឹងថាលោកគ្រូជាស្អីជាស្អីខ្ញុំក៏មិនដឹងប្រវត្តិលោកគ្រូផងចំណេះសណ្ដានមួយមិនដឹងលោកគ្រូកើតស្រុកភូមិណារៀនសូត្របណ្ណាខ្ញុំអត់បានដឹងប្រវត្តិប៉ុន្តែខ្ញុំអស្ចារ្យណាស់សម្រាប់ខ្ញុំអារម្មណ៍ខ្ញុំមួយថាវាខុសមកអញ្ចឹងថាអស្ចារ្យណាស់បងប្អូនបើចង់បានសុខតើខ្លួនរួចទៅដោះក្រុមគ្រួសារប្រទេសជាតិបងប្អូនយកផ្លូវហ្នឹងទៅពិសោធន៍ងាយងាយបង្ហាញពិសោធន៍ភ្លាមផលភ្លាមពិសោធន៍ភ្លាមបានផលភ្លាមក្នុងកម្រិតតែក៏ដោយខ្ញុំនិយាយពីដុកទ័រម្នាក់ដែលគាត់មាននិស័យមួយហ្នឹងដល់គាត់ពងពិសោធន៍មួយអាមេរៀនលោកគ្រូគាត់មិនចង់បានផលឯកពោះគាត់ថាគាត់សុខគាត់រកផ្លូវត្រូវគាត់ប្រកាសថាមានតែផ្លូវនឹងមួយគាត់គាត់ស្ដាប់លោកគាត់ស្ដាប់ណាសុខគ្រប់ធ្វើឲ្យគាត់កើតការរីករាយការសម្រេចចិត្តធ្វើឲ្យគាត់លំបាកមានតែផ្លូវមួយហ្នឹងទេផ្លូវមេរៀនលោកគ្រូធ្វើឲ្យគាត់ស្គាល់ទៅថាមានតែផ្លូវមួយហ្នឹងគាត់យកទៅប្រើប្រាស់ហើយដល់ជាប្រយោជន៍ច
សម្រាប់ជីវិតគាត់ហ្នឹងខ្ញុំគាត់ថាបងប្អូនខ្មែរមានសំណាងព្រះប្រធានទេវតាប្រធានហ្នឹងខ្ញុំនិយាយភាសាហ្នឹងទៅប្របាក់និយាយគ្នានឹងថាម៉េចមិននិយាយរឿងអង្វរទេគាត់ថាប្រសើរព្រោះថាពួកខ្ញុំគាត់បង្ហាញតែគ្មានអង្វរគ្មានសំការគ្រប់ត្រគ្មានសំការឡាជាអីទៀតអត់ទេអោះបានបង្ហាញចែកចំណេះសេចក្តីសុខជូនបងប្អូនទៅប៉ុណ្ណឹងព្រោះការបញ្យល់ការបង្ហាញរឿងហ្នឹងវាខុសពីសម័យពុទ្ធកាលបាននេះសម័យ Facebook សម័យអ៊ីនធឺណិតបើគិតទៅភាពងាយស្រួលរត់តែងាយស្រួលទៀតដល់បងប្អូនប្រឹងទៅបាទកុំដូចទៅលោកគ្រូមានប្រសាសន៍មិញបើថាតែឯងរស់សេរីភាពរស់អរិយសច្ចមិនឃើញជាតិនេះទេពឹងជាតិក្រោយនេះជារឿងលំបាកហើយឥឡូវនៅមានកម្លាំងមានរោគមានចិត្តមានគំនិតមានសុខភាពធ្វើបានពិសោធន៍ទៅបងប្អូនអត់ប្រមាណសោះមានប្របាក់ទេបាទស្រួលណាស់ចាំរួចជ័យមកតរបានតែបាយតែជាទៅជាអរគុណបាទតាមពិតទៅរូបខ្ញុំនេះគឺថាក្រាន់តែជាសម្បត្តិទ្រព្យរបស់ប្រទេសកម្ពុជាខ្ញុំដាក់ខ្លួនខ្ញុំជាសម្បត្តិរបស់ប្រទេសកម្ពុជាហើយជីវិតរបស់ខ្ញុំបានចេញមកក្រៅហើយខ្ញុំបានមានការជួយឧបត្ថម្ភពីគ្រូពីមុនបង្រៀនអង់គ្លេសខ្ញុំបង្រៀនអសោសាសបង្រៀនអីខ្ញុំបានធនធានពីនឹងមកក៏ខ្ញុំបន្តស្រាវជ្រាវនៅលើពិភពលោកហ្នឹងទៅហើយក៏បានឃើញរបស់មួយដ៏ល្អពិសេសដែលអាចនឹងជួយស្រុកទេសខ្ញុំវិញបានអញ្ចឹងបានខ្ញុំក្នុងជីវិតរបស់ខ្ញុំនៅចុងបញ្ចប់នេះគឺខ្ញុំចង់ឲ្យចំណេះវិជ្ជាត្រាស់ដឹងនេះបានជ្រួតជ្រាបដល់ជនជាតិខ្មែរយើងហើយនឹងជាពិសេសខ្ញុំសង្ឃឹមថាអ្នកដឹកនាំកម្ពូនឹងបានជ្រួតជ្រាបនឹងខ្លាយទៅជាមលុបដ៏ត្រជាក់ដ៏ពិជាជាកន្លែងចំណុចវិញត្រាស់អ្នកត្រាស់ដឹងវិញមាន leader មួយដល់មកពិសាផុតទៅតាមច្បាស់ជាគំរូបាទបាទចាញ់ផងទេបាទត្រឹមត្រូវណាស់ហើយមួយទៀតចំណុចមួយទៀតគឺថាអ្នកដែលទៅដល់ត្រាស់ដឹងមិនមែនមានន័យថាគេលែងគិតគូរអំពីសុខភាពគេទេគឺថាគេសុខភាពខាងផ្លូវកាយសុខភាពខាងផ្លូវចិត្តសេតអាប់មកទាំងអស់សេតអាប់មក complete បាទបាទនិយាយរឿងចង់មិនចង់ដោយបងប្អូនគិតក្នុង concept វាមក complete ដល់ស្វ័យប្រវត្តិបងប្អូនគាត់ចឹងបាទរស់នៅគឺថាគាត់ពិសាគាត់ធ្វើកាយវិការហាត់ប្រាណលក្ខនឹងលក្ខគឺមានទាំងអស់មិនមែនថារស់នៅដាច់នៅតែក្នុងភ្នំនោះទេគឺថាគាត់រស់នៅជាមួយនឹងបរិយាកាសសង្គមថ្មីនឹងគាត់ចេះប្រើកុំព្យូទ័រគាត់ចេះប្រើនេះប្រើនោះគាត់គិតគូរអំពីការហូបចុកទៅផឹកទឹកច្រើនអីអស់ហ្នឹងគឺថាជីវិតរបស់គាត់មក complete set ហ្នឹងគឺថាមានទាំងអស់បាទហើយលក្ខណៈសម្បត្តិចុងក្រោយគឺគាត់បូជាជីវិតរបស់គាត់សម្រាប់ការត្រាស់ដឹងនឹងតែម្ដងហ្នឹងហើយគាត់អត់មិនភ្លេចតើសោះនៅទឹះដៅនៃការត្រាស់ដឹងហើយគាត់បន្តពង្រីកនេះវិជាត្រាស់ដឹងនឹងទៅមនុស្សផ្សេងផ្សេងទៀតបាទហើយជីវិតរបស់គាត់គឺជាកលែងគឺថាបដិបត្តិធម៌នឹងតែម្ដងអាហ្នឹងឯងដែលវិជាត្រាស់ដឹងតែមូលគឺថាសំដៅអញ្ចឹងនេះហើយដែលជាលក្ខណៈសម្បត្តិរបស់អ្នកត្រាស់ដឹងទី1គឺមនុស្សសប្បាយរីករាយទី2គឺមនុស្សពេញទៅដោយសន្តិភាពផ្លូវចិត្តស្ងប់ស្ងាត់ពេញទៅដោយមេត្តាពុំមានបុគ្គលខាងមនោសញ្ចេតនាចិត្តនឹងមិនរលោក
បាទគឺថានឹងថ្កល់មានអំណត់មានការយកយល់ប្រសាទប្រសាទប្រកាសប្រសាទប្រសាទទីខ្ញុំបាទរៀបរាប់ពីអ្វីដែលបានទទួលយើងហៅថាផលអញ្ចឹងណាបាទបាទបាទខ្ញុំរៀបរាប់បន្តទេប៉ុន្តែខ្ញុំសូមជម្រាបគ្រូចាស់ឲ្យបងប្អូនស្ដាប់ប្រដីកាត់ចឹងណាខ្ញុំរៀបថាខ្ញុំគ្មានអ្វីទេមានតែបូជាជីវិតខ្ញុំនឹងសម្រាប់បំណងលោកគ្រូទៅប៉ុណ្ណឹងដែរដែរបោជ្រោះផ្លូវនឹងចេញរួចតាមផ្លូវលោកគ្រូអញ្ចឹងខ្ញុំបូជាទាំងអស់លោកគ្រូត្រូវការខ្ញុំប្រើក្នុងកិច្ចការឲ្យបានលោកគ្រូថាយល់មានប្រយោជន៍លោកគ្រូយកទៅប្រើចុះទាំងនេះទាំងអស់ហ្នឹងណាបាទប៉ុន្តែខ្ញុំក៏យល់ចិត្តខ្ញុំលោកគ្រូច្បាស់មួយទៀតថាលោកគ្រូមិនមែនប្រើប្រយោជន៍ដោយមនុស្សសាមញ្ញធម្មតាយកទៅប្រើធ្លាប់ប្រើនឹងទេព្រោះលោកគ្រូប្រកាសយកទៅប្រយោជន៍ពិភពលោកប្រយោជន៍សកលហើយអញ្ចឹងថាខ្ញុំជាផ្នែកតូចមួយទាំងលោកគ្រូត្រូវការប្រើស្អីពេលណាជាប្រយោជន៍លោកគ្រូគិតឃើញលោកគ្រូតេតងចុះខ្ញុំបាទខ្ញុំបូជាជីវិតចុងក្រោយនឹងជូនបំណងរបស់លោកគ្រូជួយរួមតែពេលថាចូលរួមអញ្ចឹងណាសាធុសាធុខ្ញុំគិតខ្ញុំគឺអញ្ចឹងបងជាអញ្ចឹងមានស្អីទៅទៀតលោកគ្រូយល់ឃើញថាពីសម្ដីកន្លែងណាស្មូនច្បាប់កន្លែងណាលោកគ្រូស្នើជ្រើសបន្តឃើញថាមានប្រយោជន៍ដល់បងប្អូនយើងលោកគ្រូកថាមទៀតខ្ញុំចូលរួមទៀតខ្ញុំបូជារហូតព្រោះតែពេលវេលា3ថ្ងៃហ្នឹងគឺបងប្អូនណាខ្ញុំគ្មានអីអរគុណលោកគ្រូមានអីតបជាស្អីដូចថារូបភាពខាងក្រៅខ្ញុំមានតែប៉ុណ្្នឹងទេបាទជីវិតខ្ញុំស្អីខ្ញុំទាំងអស់ហ្នឹងដល់ព្រោះគិតថាមានប្រយោជន៍ដល់សុខភាពខ្លួនវាទៅប្រើចោះបាទខ្ញុំជារៀបទឹកចិត្តប៉ុណ្្នឹងបាទចេញបន្តព្រោះបាទបាទខ្ញុំក៏សូមអរគុណបងអូនកំលៀងដែរហើយនេះជាភពវាសនារបស់ខ្ញុំដែរបានជួបមនុស្សម្នាក់ដែលមានអារម្មណ៍ដូចខ្ញុំហើយចូលរួមសកម្មភាពជាមួយនឹងខ្ញុំហើយអត្ថបទដែលយើងជជែកគ្នានេះខ្ញុំជឿថាខ្លឹមសារនឹងល្អណាស់ហាក់ដូចជាអសរសិលមួយឬក៏គឺថាបើយើងនិយាយទៅពង្រៀនធម៌ប៉ុន្តែធម៌ហ្នឹងគឺថាចូលនិយាយគឺថាគ្រប់មកងារស្ដាប់ងារអីទាំងអស់ដូចខ្ញុំប្រើភាសាសាមញ្ញមួយថាពង្រូលជំនាញនិមន្តព្រះមជ្ឈានអ្នកព្រះណាអ្នកស្អីណានេះសាសនានៅលទ្ធិណាក៏មកទទួលផលប្រយោជន៍បានទាំងអស់មានន័យថាអញ្ចឹងទេបើខ្ញុំប្រើភាសាដល់រោគាថាម៉េចដល់ខ្ញុំប្រើអញ្ចឹងណាតែលោកគ្រូជំនាញខាងនិមន្តព្រះមកមានន័យថាមកដល់កន្លែងនេះបាទតម្លាក់ទៅធិចោលអស់ហើយប្រតិបត្តិតាមយ៉ាងពិសោធន៍តាមយ៉ាងអ្នកវិទ្យាសាស្ត្រក៏មកបានអ្នកណាបុរាណនិយមសម័យនិយមទំនើបនិយមឆ្នាំនិយមឆ្វេងនិយមណាមកពិសោធន៍មេរៀនលោកគ្រូបានទាំងអស់បានអត់ប្រកាន់សាសនានិកាយបព្វពួកគណៈបកនយោបាយកុម្មុយនីសរីអីទេបានទលាយបានខ្ញុំប្រើភាសាមួយថាលោកគ្រូជំនាញខាងនិមន្តព្រះមជ្ឈានជុំគ្នាដងខ្ញុំបណ្ដឹងប្រើភាសាមិនចំនឹងបំណងទាំងចំណេះដឹងលោកគ្រូហ្នឹងក៏ខ្ញុំប្រើអញ្ចឹងទៅបាទត្រឹមត្រូវហើយនឹងវាជាពាក្យត្រឹមត្រូវហើយដូច្នេះខ្ញុំសំណូមពរដល់បងប្អូនទាំងអស់គ្នាគឺថាខ្ញុំនិងបងប្អូនកំលៀងនេះយើងរៀបចំជាមេរៀនពីលំដាប់តូចរហូតដល់លំដាប់ធំឥឡូវហ្នឹងគឺថាប្រមាណខ្សែហើយយើងនិយាយតាំងពីដំបូងរហូតមកគេហៅថាស្អីទៅវិជាត្រាស់ដឹងមកពីណាហើយយើងមកលំអិតអំពីមនុស្សនិងសត្វមនុស្សតាំងពីក្រោមឡើងរហូតដល់លើឥឡូវហ្នឹងចប់មកមកខ្សែអដែងគឺថាស្ទប់មនុស្សហើយគឺខ្ញុំវិភាគហើយបងអូនអដែងកំលៀងនឹងបានបន្ថែមបន្ថយបំពេញទ
ធ្វើឲ្យការជជែកពិភាក្សាហ្នឹងគឺថាមានប្រយោជន៍ដល់អ្នកស្ដាប់ដូច្នេះសូមស្ដាប់តាំងពីភាគដំបូងដំបូងហ្នឹងរហូតមកដល់នេះហើយខ្ញុំនឹងបន្តនិយាយតទៅទៀតរហូតដល់ពេលមួយថាការស្រាវជ្រាវខ្ញុំហ្នឹងវាអស់ហើយអាហ្នឹងគឺថាយើងនិយាយទូទៅវិញប៉ុន្តែឥឡូវហ្នឹងយើងនិយាយសាច់រឿងហ្នឹងរហូតទៅបាទបាទលោកគ្រូលោកគ្រូគិតយ៉ាងម៉េចថាល្អលោកគ្រូប្រាជ្ញាអីខ្ញុំចូលរួមខ្ញុំបានបញ្ជាក់មិនអញ្ចឹងណាបាទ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 មិនមែនជារឿងថាដោយគេស្លាប់ប្រាជ្ញាធម្មតាគេថាយើងយ៉ាងនេះយ៉ាងនោះអត់ទេខ្ញុំមិនខ្វល់រឿងអស់នោះទេខ្ញុំបាទបាទធ្វើកិច្ចការហ្នឹងជាមួយលោកគ្រូខ្ញុំបូជាថាអ្វីដែលខ្ញុំរួចផុតហ្នឹងគឺដោយសារផ្លូវរបស់លោកគ្រូការបង្ហាញការនាំការចូលរួមស្អីទាំងអស់គឺលោកគ្រូចំណាយកម្លាំងច្រើនណាស់សម្រាប់ខ្ញុំទាំងខ្ញុំគ្មានអីទេខ្ញុំមានតែជីវិតខ្ញុំមួយហ្នឹងដាក់ជូនលោកគ្រូវិញក្នុងបំណងរបស់លោកគ្រូនិយាយជាបុគ្គលណាបាទតែកំណត់យើងសិទ្ធិសកលទាំងអស់ហើយវាគ្មានបុគ្គលជាប់ក្នុងរឿងពាក្យសម្ដីហ្នឹងទេបាទប៉ុណ្ណាឯងបាទបាទអរគុណណាបាទបាទបាទអញ្ចឹងយើងបញ្ចប់ប៉ុណ្្នឹងចុះបាទបាទបញ្ចប់ប៉ុណ្្នឹងខ្ញុំសូមប្រិមិត្តជាទីស្នាហានិងនិករលឹកមកដល់ពេលនេះយើងចូលកាន់ទីបញ្ចប់នៃកិច្ចសន្ទនារវាងខ្ញុំនិងលោកលងកំលៀងដែលជាបញ្ញវន្តព្រះពុទ្ធសាសនាជាន់ខ្ពស់នៃជាតិខ្មែរយើងខ្ញុំសង្ឃឹមថាលោកអ្នកបានជ្រួតជ្រាបនៅខ្លឹមសារនៃវិជ្ជាត្រដឹងសកលបានមួយកម្រិតហើយហើយសូមបន្តស្ដាប់ការសន្ទនារវាងខ្ញុំនិងលោកលងកំលៀងនៅវគ្គក្រោយក្រោយតទៅទៀតដោយយើងខ្ញុំនឹងជ្រើសរើសយកកម្មវត្ថុនៃការពិភាក្សាផ្លាយផ្លាយហើយនឹងពង្រីកចំណេះវិជ្ជាត្រដឹងនឹងឲ្យកាន់តែច្បាស់ឡើងច្បាស់ឡើងសម្រាប់ជាចំណីក្នុងការស្រាវជ្រាវរបស់លោកអ្នកសូមក្រុមញាតសូមលោកអ្នកនិងក្រុមញាតឆ្លងផុតពីអវិជ្ជាបានទៅដល់ត្រើយនៃវិជ្ជាដ៏ភ្លឺស្វាងឧត្តមឧត្តមសូមអ្នកនិងក្រុមញាតឆ្លងផុតពីភាពងងឹតទៅដល់ពន្លឺពុនរាយសុភមង្គលនិងបរមសុខសូមលោកអ្នកនិងក្រុមញាតឆ្លងផុតពីវិលវត្តសង្សារការស្លាប់ការស្លាប់នៃមនុស្សជាតិនិងបានទៅដល់ពិភពព្រះនិព្វានផុតទុកសពយ៉ាងនៃជាតិកំណើតបើអ្នកមានបំណងចង់ស្ដាប់ឯកសារនានាអំពីវិជាត្រាស់ដឹងសកលនេះសូមចូលមកទំព័រ YouTube របស់ខ្ញុំផ្ទាល់ដោយប្រើពាក្យឈ្មោះខ្ញុំតែម្ដងសំណុំម៉ៃចាំជាអសរឡាតាំង S A M N O M M A O C H A N សន្តិភាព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 ខ្ញុំមកចាន់សំណុំសូមអរគុណនិងជម្រាបលា